គាត់គុណដូចយើងប្រាថ្នាព្រះវរមច្ចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែវឡន Face to face Wow Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោះអ្វីដែលរឹតតែពិសេសពេលនេះគឺទិញ2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមានគ្រប់បញ្ចូល Revlon និងមានពេលកំណត់ជាវឈុតម្សៅទ្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលអត់គិតថ្លៃការផ្ដល់ជូននេះមានគ្រប់បញ្ចូល Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមតាក់ទង092 78 80 90ការលេងម៉ូតសក់និងដោះពណ៌សក់ញឹកញាប់អាចធ្វើឲ្យសក់ខូចធ្ងន់ធ្ងរសក់នាងមិនដែលឃើញស្អាតចឹងសោះនាងប្រហែលជាមានអ្វីជួយឲ្យសូមណែនាំម៉ាស់ព្យាបាលសក់ Elips ត្រឹមតែមួយនាទី Elips Care Repair Mask និងព្យាបាលសរសៃសក់របស់អ្នកជាមួយ Pro K និងប្រេងចូជូបាដែលត្រូវការចាំបាច់បំផុតសម្រាប់សក់ខូចបានអាចសក់មានសុខភាពនិងស្អាតភ្លឺរលោង Elips ថ្មីពណ៌ផាត់ផ្នែក Revlon Photo Ready Eyeshadow ផ្ដល់នូវសម្រស់ស្រស់ស្អាតគ្រប់បែបក្នុងប្រអប់តែមួយអាចបង្កើតនូវមន្តស្នេហ៍ដោយខ្លួនឯងផាត់ដោយជក់ស្ងួតស្អាតបែបស្រទន់ប្រើជក់សាមនឹងរឹតតែ sexy ចំពោះខ្ញុំមានការជឿជាក់លើ Revlon តួយ៉ាងដូចជា Mascara ថ្មី Revlon ផ្ដល់នូវឈុត Mascara ដើម្បីជាជម្រើសនឹងភាពងាយស្រួលមិនថាអ្នករើសយក Ultra Volume Super Length Volume and Length Magnify Dramatic Definition The Ultimate All in One ឬបានតាមចិត្ត Choose Love នេះជារបស់កំហើញថ្មីស្រឡាងនៃ Mascara Revlon Love is on ស្នាយយូរអង្វែង Revlon Color Stay Makeup ជាម្សៅទ្រនាប់ជាប់ពណ៌បានយូរស្រស់ស្អាតពេញមួយថ្ងៃធន់នឹងទឹកតម្រូវគ្រប់សម្បល់និងគ្រប់ប្រភេទស្បែករើសយកគូស្នាយយូរអង្វែងគឺរើសយក Revlon Revlon Color Stay Makeup តើមានចំណុចណាខ្លះដែលធ្វើឲ្យអ្នកចាស់ជាងវ័យគឺស្នាមជ្រីវជ្រួញលើផ្ទៃមុខមែនទេខ្ញុំអត់បញ្ហាព្រោះខ្ញុំបានការពីរួចជាស្រេចថ្មី Revlon Age Defying with DNA Advantage Serum ជ្រាបចូលសរសៃស្បែកដើម្បីបណ្ដុះកោសិកាបំបាត់ភាពជ្រីវជ្រួញអាចរុយក្រោយពីប្រើបាន2សប្ដាហ៍ស្បែកនៅក្មេងជាងវ័យដែលទ្រាប់ឆ្នាំឯណោះសូមប្រើជាឈុតដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ Revlon បញ្ចេញមុនស្នេហ៍ពេញរាងកាយ Choose to shine Revlon Color Stay Gel NV Diamond Top Coat ប្រើបច្ចេកវិទ្យា Diamond Soft Flex ដែលមិនគ្រាន់តែធ្វើឲ្យក្រចកភ្លឺរលោងដូចចាក់ gel ទេថែមទាំងការពារនៅភាពសឹករិចរិលទាំងពណ៌ទាំងក្រចកភ្លឺចាំងចាំងរឹងមាំដូចក្រពេចផ្ដាច់មុខដោយ Revlon ភ្លឺចាំងចាំងពណ៌ស្រស់ស្អាតសរសៃសក់រស់រវើកដោយសារ Revlon Color Seal គ្មានជាតិអាម៉ូញ៉ាប្រើបច្ចេកវិទ្យា 3D ដ៏អស្ចារ្យជ្រាបចូលសរសៃសក់ស្កូវ 100% ដើម្បីសក់មាន power និងពណ៌ស្រស់ស្អាតត្រូវតែប្រើ Revlon Color Seal ពេលធាក់កង់ឡើងភ្នំហាត់ប្រានជួបព្រឹត្តិការណ៍ដ៏រំភើបក្នុងក្លឹបកំសាន្តអ្នកសុទ្ធតែអាចរីករាយដល់ភាពជឿជាក់ជាមួយ Mitchum ពណ៌បៃតងសម្រាប់អូរ៉ូពណ៌ផ្ទៃមេឃសម្រាប់នារីជែលជ្រាបចូលស្បែកបានលឿនក្លៀកស្ងួតរហូតដល់48ម៉ោង Mitchum អ្នកឯកទេសបំបាត់ក្លិនក្លៀ
លិតផល Revlon ពិតត្រូវតែបិត Revlon Standard មានពេលខ្លះខ្ញុំពិតជារវល់ខ្លាំងមែនទែនត្រូវយកចិត្តទុកដាក់នឹងការងារធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយក្រោមកម្ដៅថ្ងៃគៀបសក់មូសក់ជាប្រចាំជាសំណាងល្អដែលខ្ញុំមាន Alex ដែលជួយថែរក្សាសុខភាពសក់របស់ញៀនខ្ញុំបានយ៉ាងងាយស្រួលត្រឹមតែមួយនាទីមក Alex នឹងព្យាបាលសរសៃសក់របស់អ្នកជាមួយ Pro K និង Fresh Aloe Vera ដែលត្រូវការចាំបាច់បំផុតសម្រាប់សក់ខូចជាមួយ Alex Smooth and Silky ខ្ញុំអាចថែរក្សាសក់របស់ខ្ញុំឲ្យនៅតែស្រស់ស្អាតទន់ភ្លឺរលោងបានយ៉ាងងាយស្រួល Alex Alex Hair Repair សម្រាប់សរសៃសក់ឆេះខូច Alex Smooth and Silky សម្រាប់សរសៃសក់ស្ងួតLip Silky Black សម្រាប់សរសៃសក់ខ្មៅភ្លឺរលោង Wow! Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោះអ្វីដែលរឹតតែពិសេសពេលនេះគឺទាំង2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមាននៅគ្រប់បញ្ចុះ Revlon និងមានពេលកំណត់ជាវឈុតម្សៅទ្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលអាចកាត់ថ្លៃការផ្ដល់ជូននេះមាននៅគ្រប់បញ្ចុះ Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមតាក់ទង092 78 80 90 Revlon នឹងមកដល់ក្នុងពេលឆាប់ៗនេះសូមចូលរួមរីករាយជាមួយគ្នានៅថ្ងៃទី16ខែតុលាឆ្នាំ2016នៅស្តង់ពិព័រណ៍ Revlon មុខផ្សារត្រាំកក់ខេត្តតាកែវ Revlon នឹងនាំមកជាមួយនឹងការលាបពណ៌សក់លាបពណ៌កញ្ចក់និងផាត់មុខជូនដល់ឥតគិតថ្លៃហើយ Revlon ក៏មានផ្ដល់ជូននៅកម្មវិធីពិសេសទាំង1ខែ1ទាំង2ខែ1នឹងការលក់បញ្ចុះតម្លៃយ៉ាងច្រើនសន្ធឹកសន្ធាប់ពិសេសបែបនេះមានតែមួយថ្ងៃប៉ុណ្ណោះព័ត៌មានលម្អិតសូមតាក់ទង092 78 80 90សូមរីករាយនឹង Revlon Face to Face Face to Face ពីបំផុតនៅក្នុងជីវិតគឺការទទួលបាននៅសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ពិតប្រាកដតែទទួលបាននៅភាពកក់ក្តៅពិតប្រាកដសេចក្តីស្រឡាញ់ពិតប្រាកដនឹងផ្លាស់ប្ដូរនៅអ្វីគ្រប់យ៉ាងដែលធ្វើឲ្យមនុស្សគ្រប់រូបមានសេចក្តីសុខកាន់តែខ្លាំង Revlon Love is on ចា៎ដែលកម្មវិធី Revlon Face to Face គឺបានវិលមកជួបលោកអ្នកសាស្ត្រជាថ្មីម្ដងទៀតហើយដែលនេះគឺជាសប្ដាហ៍ទី3នៃខែតុលាជាខ្ញុំទូពីនេះអនុញ្ញាតជម្រាបសួរដល់ទស្សនិកជនទាំងអស់គ្នាដែលតែងតែគាំទ្រទស្សនាជាមួយនឹងកម្មវិធីរបស់យើងជារៀងរាល់សប្ដាហ៍អរគុណច្រើនសប្តាហ៍នេះយើងក៏មានបេក្ខនារីមួយរូបចូលរួមតាមរយៈការស្ម័គ្រចិត្តរបស់គាត់ព្រោះថាបេក្ខនារីគ្រប់រូបដែលគាត់ចង់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងអ្នកខ្លះក៏បានដាក់ពាក្យនៅក្នុងបញ្ជី Revlon អ្នកខ្លះក៏បានដាក់ពាក្យតាម Facebook របស់ Revlon អ្នកខ្លះក៏គាត់ផ្ញើសារមកជាងគាត់ចង់ចូលរួមអញ្ចឹងទៅយើងក៏ផ្តល់អត្ថប្រយោជន៍នេះជូនដល់បេក្ខនារីគ្រប់រូបដើម្បីឲ្យគាត់ចេះដឹងពីវិធីនៃការផាត់មុខឬក៏ស្គាល់ផលិតផល Revlon អ្នកខ្លះទៅក៏មានបញ្ហាមុខមុនក៏បានចូលរួមគាត់យល់ដឹងថ្ងៃក្រោយទៅក៏បាត់មុនក៏ស្គាល់ផលិតផលល្អណាចាប៉ិតប្រកបណាហើយជាមួយនឹងកម្មវិធីរបស់យើងគឺតែងតែបង្ហាញជូននៅវិធីនឹងក្នុងការតុបតែងមុខពីអ្នកទេសរបស់យើងហើយនៅក្នុងនោះផងដែរការចូលរួមពីអ្នកឯកទេសផ្សេងៗដែលគាត់តែងតែបង្ហាញអំពីស្នាដៃក្នុងការមេកាប់របស់គាត់ព្រោះថាកម្មវិធីរបស់យើងឥឡូវនេះគឺបានអនុញ្ញាតឲ្យអ្នកឯកទេសដែលគាត់មានជំនាញទាក់ទងទៅនឹងការមេកាប់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយបង្ហាញអំពីស្នាដៃក្នុងការមេកាប់ចាប់ព្រោះថាអ្នកឯកទេសនីមួយៗគឺគាត់មានតិចនិចនៅក្នុងការមេកាប់ផ្សេងៗគ្នាចាសម្រាប់អ្នកដែលមានជំនាញនៅក្នុងការមេកាប់បើសិនជាលោកអ្នកចង់បង្ហាញពេញដៃនៅក្នុងកម្មវិធី Revlon Face អាចចូលរួមបានដើម្បីចែកបទពិសោធន៍ឬក៏តិចនិចផ្សេងៗឬក៏បង្ហាញពីខ្លួនយើងដើម្បីឲ្យទស្សនិកជនបានស្គាល់ពីវិធីនៃការផាត់មុខរបស់យើងតាមប្រកែកដល់កម្រិតណាអាចតាក់ទងតាមរយៈ
ាក់លេខទូរស័ព្ទ0927780និង90ឆ្លងកាន់ដែរខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនទៅដល់អតិជនគ្រប់រូបរបស់គ្រឿងសម្អាង Revlon ដែលធ្លាប់បានទៅទិញផលិតផល Revlon នៅបញ្ចុះ Revlon ផ្សារសូរិយាបច្ចុប្បន្នបញ្ចុះ Revlon របស់យើងនៅលក់ដដែលក៏ប៉ុន្តែផ្សារសូរិយាគឺគាត់ជួសជុលអញ្ចឹងហើយបើសិនជាមានសម្លេងខ្លងឬក៏រំខានលោកអ្នកថាពិបាកទិញលោកអ្នកអាចទៅទិញបញ្ចុះ Revlon នៅផ្សារចាស់ឬក៏នៅផ្សារបាយ័នហើយនឹងផ្សារដេប៉ូនិងបញ្ចុះ Revlon នៅផ្លូវប្រសិទ្ធិនុបញ្ចុះ Revlon Center របស់យើងបានព្រោះទីតាំងនៅចិត្តនោះមាន4ទីតាំងបន្ទាប់ពីផ្សារសូរិយាជួសជុលរួចរាល់ហើយពីគ្រឿងសម្អាង Revlon របស់យើងផ្ទាល់នៅបញ្ចុះ Revlon នឹងធ្វើការខអញ្ជើញអតិថិជនគ្រប់រូបទៅចូលរួមជាមួយនឹងកម្មវិធីពិសេសតាមលក់ជូនឬក៏ផ្តល់ជូននឹងកម្មវិធីពិសេសជាច្រើនផងដែរចា៎ហើយនេះខ្ញុំក៏សូមអនុញ្ញាតជម្រាបជូននូវផលិតផលថ្មីៗរបស់ Revlon ដែលទើបតែនឹងនាំមកដល់ថ្មីៗនេះយើងមានដូចជាប្រភេទចាក់ Color Lip Paint ដែលមានឈ្មោះថា Revlon Not Just Nude Palette ចាក់ដែលជាប្រភេទចាក់ Color Lip Paint មាន10ពណ៌នៅក្នុងប្រអប់តែមួយមានទាំងពណ៌បែប Matte និងបែបកាមេញ៉ីពណ៌ផ្ដល់លទ្ធភាពផ្ដិតច្បាស់ល្អហើយពណ៌នីមួយៗសុទ្ធតែជាពណ៌ពេញនិយមតែនារីៗបច្ចុប្បន្ននេះកំពុងតែចូលចិត្តជាមួយនឹងការលេងពណ៌ផ្នែកបែបនេះចា៎ហើយនៅក្នុងនោះផងដែរលោកអ្នកអាចធ្វើការជ្រើសរើសបានព្រោះថាយើងមិនមែនមានតែមួយប្រអប់10ពណ៌តែប៉ុណ្ណោះទេព្រោះថាយើងមានផ្សេងផ្សេងចា៎មានជាច្រើនពណ៌ដែលយើងអាចជ្រើសរើសតាមការចូលចិត្តផងដែរចា៎បើយើងមានពណ៌ផ្នែកយើងត្រូវបន្ថែមអីគេទៀតគឺ mascara ចា៎ព្រោះថាកន្លងទៅនេះយើងមាន mascara 3ប្រភេទរួចមកហើយដែលមានទូនីតិផ្សេងផ្សេងគ្នាអ្នកណាគាត់មានរោមភ្នែកខ្លីហើយភ្នែកតូចគាត់ពិបាកនៅក្នុងការលាប mascara គឺគាត់អាចជ្រើសរើសប្រភេទ all in one ដែលពំពងពណ៌ក្រហមចា៎ហើយយើងមានដូចជាអ្នកដែលគាត់មានរោមភ្នែកខ្លីប៉ុន្តែចង់ឲ្យវែងក៏មានហើយសម្រាប់អ្នកដែលគាត់មានរោមភ្នែកវែងហើយប៉ុន្តែអត់ក្រាស់យើងក៏មានដូចគ្នាឥឡូវនេះថ្មីថ្មីទៀតចា៎ដើម្បីជាជម្រើសកាន់តែពិសេសសម្រាប់អតិថិជនរបស់យើងពីរប្រភេទទៀត mascara ទើបតែនឹងនាំមកដល់ថ្មីដែលមានដូចជាប្រភេទ Revlon Dramatic Definition Mascara ដែលជា mascara ផ្ដល់នូវពណ៌ដិតច្បាស់ល្អចា៎មើលទៅមានភាពក្រាស់និងវែងហើយរូបភាពរបស់លោកអ្នកនឹងទទួលបាននូវភាពវែងក្រាស់ជាងមុនលើសពីរូបភាពធម្មជាតិទាំងមួយប្រភេទទៀតសម្រាប់លោកអ្នកដែលចង់បានរោមភ្នែកក្រាស់ដូចជាពាក់រោមភ្នែកអញ្ចឹងគឺយើងមានដូចជាប្រភេទចា៎ Revlon Volume Lens Magnify Mascara គឺជាប្រភេទ mascara ដែលនារីគ្រប់គ្រប់លោកដកចិត្តមិនរួចព្រោះថាកំប៉ុងគឺមានរាងជ្រុងហើយដល់ពេលដែលយើងលាបនឹងគឺមានសរសៃ fiber ដែលជួយបន្តរោមភ្នែកនិងធ្វើឲ្យរោមភ្នែករបស់យើងនឹងកាន់តែមានភាពក្រាស់នឹងវែងជាងមុនដូចជាការពាក់រោមភ្នែកអញ្ចឹងបាទចំពោះស្គីននារីរបស់យើងដែលពុំមានពេលគ្រប់គ្រាន់នៅក្នុងការរស់នៅប្រចាំថ្ងៃឬក៏គាត់ចង់ទៅចូលរួមកម្មវិធីផ្សេងផ្សេងជាប្រញាប់អត់មានពេលអញ្ចឹងអាចជ្រើសរើសជាមួយផលិតផល Revlon ដែលមានឈ្មោះថា Eye Chip and Lip Palette ក្នុងប្រអប់តែមួយគឺមានទាំងខ្សៅផាត់ពណ៌ភ្នែកក្រែមឈុតតែម្ដងមកប្រអប់ទូចស្អាតមែនតើអញ្ចឹងហើយងាយស្រួលមានតែមកប្រអប់នេះដាក់តាមខ្លួនតែណាក៏បានដែរចូលរួមកម្មវិធីគូកណើឬក៏ជប់លៀងផ្សេងផ្សេងផាត់ដោយខ្លួនឯងទៅបានរួចជាស្រេចប្រជាជនប្រកាសជាចង់ដឹងហើយថាផលិតផលទាំងអស់នេះមានអត្ថប្រយោជន៍និងគុណភាពយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាសិនចុះRevlon Color Stay Not Just Nude Shadow Palette ផលិតតាមបច្ចេកវិទ្យា Magnetic Color ផ្ដល់ជូននូវ10ពណ៌បែបភ្លឺកាមញ៉ីនិងបែបម្សៅម៉ែតប្រដេញគ្នាយ៉ាងស្រស់ស្អាតនៅក្នុងប្រអប់តែមួយសាច់ម្សៅម៉ាត់មិនហុយមិនជ្រុះងាយស្រួលផាត់មានគុណភាពខ្ពស់ជាប់ពណ៌បានយូរ Revlon Eye Chic Lip Palette ជាឈុតផាត់ពណ៌ដែលអ្នកប្រាថ្នាចង់បានដែលមានពណ៌ផាត់ភ្នែកពណ៌ថ្ពាល់ក្រែមស្ងួតក្រែមរលោងជក់និងកញ្ចក់ភ្ជាប់រួចជាស្រេចនៅក្នុងប្រអប់តែមួយពណ៌ប្រដេញគ្នាយ៉ាងស្រស់ស្អាតដែលពណ៌នីមួយនីមួយសុទ្ធតែជាពណ៌ពេញនិយមតម្រូវគ្រប់វ័យគ្រប់សម្បល់ស្បែកគ្រប់តម្រូវការគ្រប់ទីកន្លែង Revlon Photoready Instrafix Highlighting Stick ផលិតតាមបច្ចេកវិទ្យា Unique Light Hair Tearing
ម្សៅបែបបំពង់ទំនើបទាន់សម័យប្រើសម្រាប់លាប highlight លើផ្ទៃមុខជាទម្រង់មុខ V shape សាច់ម្សៅម៉ដ្ឋស្រាលងាយស្រួលលាបធ្វើឲ្យអ្នកកាន់តែមានភាពស្រស់ស្អាតបែបធម្មជាតិ Revlon Ultra HD Matte Lip Color ជាក្រែមប្រភេទជែលស្ងួតកាមញ្ញៃពណ៌ដិតច្បាស់ល្អដូចនឹងបំពង់ 100% មិនស្អិតមិនកកដុំនៅលើបបូរមាត់ដល់សំណើមដល់បបូរមាត់មានក្លិនក្រអូបបែបធម្មជាតិពីគ្រីមផ្លែស្វាយនិងវ៉ានីឡាបងប្អូនច្រើនបន្តពីលោកអ្នកបានទស្សនានៅផលិតផលថ្មីៗទាំងអស់នេះមានចំណាប់អារម្មណ៍អាចទៅសាកល្បងនៅក្រុមបញ្ជូន Revlon ឬក៏លោកអ្នកអាចទិញតាមរយៈ online បានពីព្រោះតែឥឡូវនេះគ្រឿងសម្អាង Revlon របស់យើងមានលក់នៅតាម online ព្រោះតែលោកអ្នកចូលទៅកាន់ page របស់ Revlon រួចហើយចុច click ទៅលើពាក្យ shop បន្តមកពេញចិត្តផលិតផលមួយណាពេញទៅលើផលិតផលនោះទទួលបានការទិញរួចជាស្រេចសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដែលឥតគិតថ្លៃសម្រាប់តែអ្នករស់នៅរាជធានីភ្នំពេញតែប៉ុណ្ណោះចានៅក្នុងសប្តាហ៍នេះផងដែរយើងក៏មានវត្តមានរបស់សភិបនារីមួយរូបដែលបានស្ម័គ្រចិត្តរួចជាស្រេចចូលរួមជាបេក្ខនារីនៅក្នុងសប្តាហ៍នេះដែលអ្នកខ្ទេររបស់យើងក៏កំពុងតែត្រៀមណាដៃដើម្បី make up ជូនដល់គាត់ចាដោយសារតែវិធីសាស្ត្រនៃការ make up ហ្នឹងគឺផាត់មុខ Dimension make up ចា Dimension make up គឺជាការ make up ដែលធ្វើឲ្យទម្រង់មុខរបស់យើងមានទម្រង់មុខច្បាស់ល្អប្រសិនបើយើងចង់បានមុខវិញគឺចេញវិញតែម្ដងហើយពណ៌នៅលើផ្ទៃមុខហ្នឹងគឺមានពណ៌ប្រឡែងគ្នាស្រស់ស្អាតតែម្ដងអរគុណយើងទៅជួបនៅឆានែលអារម្មណ៍របស់ Fight Country ដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះគ្រប់ជ័យសូមរីករាយនឹង Revlon Face to Face ជីវឈុតម្សៅត្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលឥតគិតថ្លៃការផ្ដល់ជូននេះមាននៅគ្រប់បញ្ចុះ Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមទាក់ទង092 78 80 90ว้าว Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោអ្វីដែលរឹតតែពិសេសពេលនេះគឺទិញ2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមាននៅគ្រប់បញ្ចុះ Revlon និងមានពេលកំណត់លាបតែម្ដងស្អាតពេញ24ម៉ោងមិនបាច់យកក្រែមតាមខ្លួនទេថ្មីក្រែម Colorstay Ultimate Lipstick ធន់នឹងទឹកធន់នឹងអាហារបើចង់បានពណ៌ជាប់24ម៉ោងភ្លឺរលោងបែបនេះសូមប្រើក្រែម Revlon Colorstay Moisture Stain Revlon បញ្ចេញមុនស្មៅពេញរាងកាយ Revlon នឹងមកដល់ក្នុងពេលឆាប់ៗនេះសូមចូលរួមរីករាយជាមួយគ្នានៅថ្ងៃទី16ខែតុលាឆ្នាំ2016នៅស្ទង់ពីពណ៌ Revlon មុខផ្សារត្រាំកក់ខេត្តតាកែវ Revlon នឹងនាំមកជាមួយនឹងការលាបពណ៌សក់លាបពណ៌កញ្ចក់និងផាត់មុខជូនដែលឥតគិតថ្លៃហើយ Revlon ក៏មានផ្ដល់ជូននៅកម្មវិធីពិសេសទិញ1ថែម1ទិញ2ថែម1នឹងការលក់បញ្ចុះតម្លៃយ៉ាងច្រើនសន្ធឹកសន្ធាប់ពិសេសបែបនេះមានតែមួយថ្ងៃប៉ុណ្ណោះព័ត៌មានលម្អិតសូមទាក់ទង092 78 80 90ឬហៅវ៉ៃដែលត្រូវនឹងអ្នកថ្មី Revlon Color Stay 2-in-1 Compact ជាឯកទេសផ្ដល់នូវស្បែកម៉ត់ស្អាតគ្មានស្នាមមានម្សៅទ្រនាប់និងម្សៅបិទបាំងស្នាមក្នុងប្រអប់តែមួយស្រស់ស្អាតពេញមួយថ្ងៃ Choose Love ថ្មី Revlon Color Stay 2-in-1 Compact មុខស្អាតថ្មី Serum Revlon Absolute Radiant ផលិតតាមប្រព័ន្ធ Luminovay Complex Technology កម្ចាត់ Melanin បំបាត់ស្នាមខ្មៅស្បែកសភ្លឺថ្លាចាប់ពីស្រទាប់ខាងក្នុងមិនថាតែក្នុងរូបថតឬរូបពិតទេខ្ញុំត្រូវតែស្អាតគ្រប់ពេលសូមប្រើជាឈុតដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ក្នុងវ័យណា
Revlon នឹងថែរក្សាសម្រាប់អ្នកជានិច្ច Revlon សូមណែនាំសាប៊ូទឹកដោះគោលាងខ្លួន Luminous 5 Mirbars និងឡេទឹកឃ្មុំ Revlon Luminous 5 Body Lotion ស្បែកសមត់ភ្លឺរលោងយូរអង្វែង Revlon បញ្ចេញមន្តស្នេហ៍ពេញរាងកាយការលេងម៉ូតសក់និងដោះពណ៌សក់ញឹកញាប់អាចធ្វើឲ្យសក់ខូចខ្លួនធ្ងរសក់នាងមិនដែលឃើញស្អាតចឹងសោះនាងប្រហែលជាមានអ្វីជួយហើយសូមណែនាំម៉ាស់ព្យាបាលសក់ Elips ត្រឹមតែ1នាទី Elips Care Repair Mask និងព្យាបាលសរសៃសក់របស់អ្នកជាមួយ Pro K និងប្រេងចូជូបាដែលត្រូវការចាំបាច់បំផុតសម្រាប់សក់ខូចធ្វើឲ្យសក់មានសុខភាពនិងស្អាតភ្លឺរលោង Elips Wow Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោះអ្វីដែលរឹតតែពិសេសពេលនេះគឺទាំង2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមានអ្នកគ្រប់បញ្ចោ Revlon និងមានពេលកំណត់ជាវឈុតម្សៅត្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលអត់គិតថ្លៃការផ្ដល់ជូននេះមានអ្នកគ្រប់បញ្ចោ Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមតាក់ទង092 78 80 90 Choose to captivate. ក្រែម Revlon Ultra HD Matte Lip Color ផ្ដល់នូវពណ៌ដិតច្បាស់ក្រែមស្ងួតបែបកាមញ្ញៃបបូរមាត់ទន់ល្មើយមានសំណើម Choose love. រើសយកមួយណាក៏បានពណ៌ស្អាតស្អាតដល់តែ16ពណ៌ឯណោះ Revlon នឹងមកដល់ក្នុងពេលឆាប់ៗនេះសូមចូលរួមរីករាយជាមួយគ្នានៅថ្ងៃទី16ខែតុលាឆ្នាំ2016នៅស្ទង់ពីពណ៌ Revlon មុខផ្សារត្រាំកក់ខេត្តតាកែវRevlon នឹងនាំមកជាមួយនឹងការលាបពណ៌សក់លាបពណ៌កញ្ចក់និងផាត់មុខជូនដែលអត់គិតថ្លៃហើយ Revlon ក៏មានផ្ដល់ជូននៅកម្មវិធីពិសេសទិញ1ថែម1ទិញ2ថែម1និងការលក់បញ្ចុះតម្លៃយ៉ាងច្រើនសន្ធឹកសន្ធាប់ពិសេសបែបនេះមានតែមួយថ្ងៃប៉ុណ្ណោះព័ត៌មានលម្អិតសូមតាក់ទង092 78 80 90សួស្តីនាងខ្ញុំឈ្មោះកាដារីនាងខ្ញុំជាបេក្ខនារីសប្តាហ៍ទី3ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនទែនដែលបានចូលរួមលេងនៅក្នុងកម្មវិធី Revlon Fest to Fest ពីព្រោះកម្មវិធី Revlon Fest to Fest ជាកម្មវិធីមួយដ៏ល្អសម្រាប់ស្ត្រីដែលចូលចិត្ត Make up ជំរាបសួរWelcome to Face to Face for Sapadani. Today I'm going to talk about dimension makeup and I'm glad to have my candidates here. Thank you for coming for today. All right, dimension makeup is about dimensions, not just about V shape. You can think about somewhere that they have darker, lighter and really light it. That is all about dimensions. It can be face,can be eyebrow or can be eyeshadow. It's all about dimension. All right, today I'm gonna show you how to do dimension makeup with my candidate. Okay, just start it now. Again, I'm gonna start with Absolute Radiant Toner as the first step, as always.Next step is going to be eye cream. It's very important. Every time I make up, I have to use eye cream. This one is Absolute Radiant Eye Cream. Face to face.
And then I'm going to use Absolute Radiant Face Serum for her skin tone to make it more balancing, more brightened. And then of course last step is going to be Absolute Radiant Day Lotion for moisturizing and also protection her skin. I will correct her skin problem, I mean the skin not even toned by concealer. Today I'm going to use Revlon Color Stay 2-in-1 Compact Concealer in here to cover her darkness and redness. Now it's about foundation. Today I'm going to pick Revlon Color Stay 24 Hour Foundation. I love this one so much because they have new packaging and also have pump. I just use a little bit like this with my foundation brush. My technique, I like to do like tapping motion because I don't want to destroy the concealer that I already use. And the result is very soft and natural. Then I'm gonna use the foundation darker shade for contouring. For dimension, will give you more dimension, alright? This is a number quite darker, so I'm gonna use a little bit. So my technique, I'm gonna start from here. You can measure to her lip from here to here. But I only do in this part, okay? Just the end of this, start from here until here. មុនស្នេហ៍ពេញរាងកាយផ្ដល់សម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face Face to Face បើជានាំមកនៅសម្រាប់ដល់អអចាសម្រាប់នគរឲ្យកុចគុណដូចយើងប្រាថ្នា And next step is about dimension makeup. Don't forget to useRevlon Photo Ready Instafix Highlighting Stick. I love this one because it gives you more dimension. How to apply? It's very easy. Then again, my best friend, press powder. Face to face.
Then again, I'm going to use another shade of fresh powder. It's a darker shade for keep her dimension. Next step is about Revlon powder brush. I use the pink one. Next step is about Revlon highlighting palette. I use the pink color a little bit with the small brush. I mix together. I take all the red out. មុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face. After apply eyebrow with Glow Fantasy, I'm not forgot to use this side because this is the mascara size every time. So my technique is just backward.ឡាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face. After you get face dimension already, you have eyebrow and dimensions, and now it's about eye makeup area. How to make dimensions, I will show you. So first step, I will use Revlon Photo Ready Stick Highlighting.To apply at the base first. មកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face. And then I'm gonna start with my favorite eyeshadow palette. This is Revlon Colorstay, not just nude, including 10 eyeshadow. So I will show you how with my two brushes. First, I'm gonna useMatte brow. I just softly blending for eye contour. After that, you would with the brush, another brush to blending. I will add more dimension with the dark color, maybe this one.ឡាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon. You can see how easy to apply eyeshadow. Just open. Now you get dimensions already. So what I'm going to do next is I will add on shimmering color. Today I'm gonna pick this one. សម្រាប់នៅគូឲ្យកុចគុណដូចយើងប្រាថ្នាFor under eye area, I will use the darker shade again with different brush, smaller.
Gonna use liner with Revlon Color Stay Liquid Eye Pen. សម្រាប់អ្នកគួរឲ្យកត់គុណដូចយើងប្រាថ្នា Revlon មិនចេញមុនស្នេហ៍ពេញរាងកាយផ្ដល់សម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon. This is Revlon Dramatic Definition Mascara. It's the new one. It just arrived. So I gotta show you how to apply this.With special brush. It's so amazing about mascara. I love this one so much. And I hope you guys like it too. You just need.Palette and mascara, and that's all. You get the good result like this. All right, I'm gonna show you another side. And then before last step, I'm gonna use Revlon Color Stay Lip Liner. And then I'm gonna use lipstick. Today I'm gonna use Revlon Ultra HD Matte Lipstick. I picked two shades because I want more dimension. One is darker, one is lighter. When you put lighter in here, it's more dimension. All right, I'm gonna show you now. And then this is my dimension makeup. So I hope you guys like it. About dimension, don't forget you use darker, lighter, and shimmer here. Also, you have darker, lighter, and shimmer here. All right, this is all about dimension. Thank you and see you next time. Wow! Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោះអ្វីដែលរឹតតែពិសេសពេលនេះគឺទាំង2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមាននៅគ្រប់បញ្ចរ Revlon និងមានពេលកំណត់ជាវឈុតម្សៅទ្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលអាចគិតថ្លៃការផ្ដល់ជូននេះមាននៅគ្រប់បញ្ចរ Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមតាក់ទង
092 78 80 90. ការលេងម៉ូតសក់និងដោះពណ៌សក់ញឹកញាប់អាចធ្វើឲ្យសក់ខូចធ្ងន់ធ្ងរ។សក់នាងមិនដែលឃើញស្អាតអញ្ចឹងសោះ។នាងប្រហែលជាមានអ្វីជួយហើយ។សូមណែនាំមកព្យាបាលសក់ Elips ត្រឹមតែមួយនាទី Elips Clarity Perma និងព្យាបាលសរសៃសក់របស់អ្នកជាមួយ Pro Care និងប្រេងចូជូបាដែលត្រូវការចាំបាច់បំផុតសម្រាប់សក់ខូច។បានអាចសក់មានសុខភាពនិងស្អាតភ្លឺរលោង Elips ថ្មីពណ៌ផាត់ផ្នែក Revlon Photo Ready Eyeshadow ផ្ដល់នូវសម្រស់ស្រស់ស្អាតគ្រប់បែបក្នុងប្រអប់តែមួយអាចបង្កើតនូវមន្តស្នេហ៍ដោយខ្លួនឯងផាត់ដោយជក់ស្ងួតស្អាតបែបស្រទន់ប្រើជក់សាមនឹងរឹតតែ sexy ចំពោះខ្ញុំមានការជឿជាក់លើ Revlon តួយ៉ាងដូចជា Mascara ថ្មី Revlon ផ្ដល់នូវឈុត Mascara ដើម្បីជាជម្រើសនឹងភាពងាយស្រួលមិនថាអ្នករើសយក Ultra Volume Super Length Volume and Length Magnify Dramatic Definition The Ultimate All in One ឬបានតាមចិត្ត Choose Love នេះជារបស់កំហើញថ្មីស្រឡាងនៃ Mascara Revlon Love is on ស្នាយយូអង្វែង Revlon Color Stay Makeup ជាម្សៅទ្រនាប់ជាប់ពណ៌បានយូរស្រស់ស្អាតពេញមួយថ្ងៃធន់នឹងទឹកតម្រូវគ្រប់សម្បល់និងគ្រប់ប្រភេទស្បែករើសយកគូស្នាយយូអង្វែងគឺរើសយក Revlon Revlon Color Stay Makeup តើមានចំណុចណាខ្លះដែលធ្វើឲ្យអ្នកចាស់ជាងវ័យគឺស្នាមជ្រៀតជ្រួញលើផ្ទៃមុខមែនទេខ្ញុំអត់បញ្ហាព្រោះខ្ញុំបានការពីរួចជាស្រេចថ្មី Revlon Age Defying with DNA Advantage Serum ជ្រាបចូលសត្វស្បែកដើម្បីបណ្ដុះកោសិកាបំបាត់ភាពជ្រីវជ្រួញអាចរុយក្រោយពីប្រើបាន2សប្ដាហ៍ស្បែកនៅក្មេងជើងវែងដើរទ្រាប់ឆ្នាំឯណោះសូមប្រើជាឈុតដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ Revlon បញ្ចេញមុនស្នេហ៍ពេញរាងកាយ Choose to shine Revlon Color Stay Gel NV Diamond Top Coat ប្រើបច្ចេកវិទ្យា Diamond Soft Flake ដែលមិនគ្រាន់តែធ្វើឲ្យក្រចកភ្លឺរលោងដូចចាក់ជែលទេថែមទាំងការពារនៅភាពសឹករិចរិលទាំងពណ៌ទាំងក្រចកភ្លឺចាំងចាំងរឹងមាំដូចក្រពេចផ្ដាច់មុខដោយ Revlon ភ្លឺចាំងចាំងពណ៌ស្រស់ស្អាតសរសៃសក់រស់រវើកដោយសារ Revlon Color Seal គ្មានជាតិអាម៉ូញ៉ាកប្រើបច្ចេកវិទ្យា 3D ដ៏អស្ចារ្យជ្រាបចូលសរសៃសក់ស្កូវ 100%ដើម្បីសក់មាន power និងពណ៌ស្រស់ស្អាតត្រូវតែប្រើ Revlon Color Seal ពេលធាក់កង់ឡើងភ្នំហាត់ប្រាណជួបព្រឹត្តិការណ៍ដ៏រំភើបក្នុងក្លឹបកំសាន្តអ្នកសុទ្ធតែអាចរីករាយដល់ភាពជឿជាក់ជាមួយ Mitchum ពណ៌បៃតងសម្រាប់បុរសពណ៌ផ្ទៃមេឃសម្រាប់នារីជែលជ្រាបចូលស្បែកបានលឿនក្លៀកស្ងួតរហូតដល់48ម៉ោង Mitchum អ្នកឯកទេសបំបត្តិក្លិនក្លៀផលិតផល Revlon ពិតត្រូវតែបិត Revlon Standard Revlon នឹងមកដល់ក្នុងពេលឆាប់ៗនេះសូមចូលរួមរីករាយជាមួយគ្នានៅថ្ងៃទី16ខែតុលាឆ្នាំ2016នៅស្តង់ពិព័រណ៍ Revlon មុខផ្សារត្រាំកក់ខេត្តតាកែវ Revlon នឹងនាំមកជាមួយនឹងការលាបពណ៌សក់លាបពណ៌កញ្ចក់និងផាត់មុខជូនដល់ឥតគិតថ្លៃហើយ Revlon ក៏មានផ្តល់ជូននៅកម្មវិធីពិសេសទាំង1ថែម1ទាំង2ថែម1និងការលក់បញ្ចុះតម្លៃយ៉ាងច្រើនសន្ធឹកសន្ធាប់ពិសេសបែបនេះមានតែមួយថ្ងៃប៉ុណ្ណោះ
ព័ត៌មានលម្អិតសូមតាក់ទង0927788090 Wow! Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោះអ្វីដែលរឹតតែពិសេសពេលនេះគឺទាំង2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមាននៅគ្រប់បញ្ចរ Revlon និងមានពេលកំណត់ជាវឈុតម្សៅត្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលអាចគិតថ្លៃការផ្ដល់ជូននេះមាននៅគ្រប់បញ្ចរ Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមតាក់ទង0927788090បាទសូមអញ្ញាស្វាគមន៍ទស្សនិកជនមកកាន់វគ្គ Revlon Tip នៅក្នុងវគ្គនេះយើងនឹងមានអ្វីដែលប្លែកនឹងផ្ដល់ជូនជាចំណេះដឹងដល់ទស្សនិកជនបន្តទៀតហើយចា៎ដូច្នេះសូមអញ្ជើញតាមដានទស្សនាជាមួយនឹងកម្មវិធីរបស់យើងដូចតទៅសួស្ដីទស្សនិកជនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទ D Daniel នឹងលើកយកគន្លឹះខ្លះៗនៃការប្រើ contouring ដែលខ្មែរយើងគេហៅថាកាត់គៀមឬមួយក៏កាត់ពណ៌នៅពេលឃើញមុខ V អញ្ចឹងសូមអញ្ជើញទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទខ្ញុំប្រើ Revlon Color Stay 2 in 1ដែលមាន concealer នៅក្នុងនឹងស្រាប់បាទជាទូទៅមិត្តរីរបស់យើងតែងតែឆ្ងល់ថាតើធ្វើយ៉ាងម៉េចដើម្បីបានទម្រង់មុខ V ដោយការ make up អញ្ចឹងនេះគឺជាកលលឿនពិសេសដែលខ្ញុំចង់ណែនាំមិត្តរីទូទៅបន្ទាប់ពី apply foundation ហើយខ្ញុំយក Revlon Color Stay ដែលមានលេខកម្ៅដើម្បីមកកាត់គៀមគាត់ឲ្យឃើញមុខវិញបើសិនជាយើងប្រើជក់យើងមិនអាចវាយសាប់យើងអាចប្រើជីប៉ុងឬមួយក៏វាយដៃបន្ថែមបានបើសិនជាមិត្តរីខ្លះគាត់មិននិយមប្រើដៃមួយកជក់គឺគាត់អាចប្រើប៉ុងបានដើម្បីងាយស្រួលក្នុងការវាយម្សៅហើយនឹងវាយ contouring យើងឲ្យវាចូលស្មើជាមួយនឹងផ្ទៃមុខបាទបន្ទាប់ពីខ្ញុំប្រើ contouring ទៅលើមុខគាត់ហើយឥឡូវខ្ញុំប្រើផលិតផល Revlon Highlight Stick ដើម្បីជួយបន្ថែមពន្លឺទៅលើថ្ពាល់គាត់បាទជាធម្មតាក្រោមភ្នែកមនុស្សស្រីយើងតែងតែមានស្នាមដកខ្មៅដោយសារគាត់គេងមិនគ្រប់គ្រាន់ឬមួយគាត់ហត់នឿយការងារអញ្ចឹងដើម្បីបន្ថែមពន្លឺលើក្រោមភ្នែកយើងខ្ញុំប្រើផលិតផល Revlon Highlight Stick ដើម្បីជួយបង្កើនពន្លឺទៅលើមុខគាត់សម្រាប់មនារីមួយចំនួនដែលគាត់មិនមានជំនាញក្នុងការវាយដៃគាត់អាចប្រើជាប៉ុងទន់ៗដើម្បីមកវាយក្រោមភ្នែកក៏បានបាទបន្ទាប់ពីយើង contouring កាត់គៀមនិងប្រើ highlight stick ហើយឥឡូវគឺយើងប្រើ powder ជាម្សៅផាត់ដើម្បីផាត់បំពេញទៅលើមុខគាត់ទៀតThank you.
ដូច្នេះការប្រើ contouring និង highlight stick គឺវាចាំបាច់ណាស់នៅក្នុងការ make up មុខដើម្បីជួយមុខសុភាពនារីយើងឲ្យមានភាពស្រស់ស្អាតឡើងអញ្ចឹងបងប្អូននារីទាំងអស់គ្នាកុំភ្លេចកត់ត្រាចំណាំទុកណាអរគុណដែលបានទស្សនាកម្មវិធី Revlon Face to Face ជាមួយខ្ញុំបាទសង្ឃឹមថាយើងជួបគ្នាសប្តាហ៍ក្រោយសូមអរគុណว้าว Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោអ្វីដែលរឹតតែពិសេសពេលនេះគឺទាំង2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមាននៅគ្រប់បញ្ចរ Revlon និងមានពេលកំណត់ជាវឈុតម្សៅត្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលអាចគិតថ្លៃការផ្ដល់ជូននេះមាននៅគ្រប់បញ្ចរ Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមតាក់ទង0927880090លាបតែម្ដងស្អាតពេញ24ម៉ោងមិនបាច់យកក្រែមតាមខ្លួនទេថ្មីក្រែម Calastay Ultimate Lipstick ធន់នឹងទឹកធន់នឹងអាហារបើចង់បានពណ៌ជាប់24ម៉ោងភ្លឺរលោងបែបនេះសូមប្រើក្រែម Revlon Calastay Moisture Stain Revlon បញ្ចេញមុនស្នាយពេញរាងកាយឬអ្វីដែលត្រូវនឹងអ្នកថ្មី Revlon Calastay 2 in 1 Compact ជាឯកទេសផ្ដល់នូវស្បែកម៉ត់ស្អាតគ្មានស្នាមមានម្សៅទ្រនាប់និងម្សៅបិទបាំងស្នាមក្នុងប្រអប់តែមួយស្រស់ស្អាតពេញមួយថ្ងៃ Choose Love ថ្មី Revlon Calastay 2 in 1 Compact មុខស្អាតថ្មី Serum Revlon Absolute Radiant ផលិតតាមរូបមន្ត Luminovine Complex Technology កម្ចាត់ Melanin បំបាត់ស្នាមខ្មៅស្បែកសភ្លឺថ្លាចាប់ពីស្រទាប់ខាងក្នុងមិនថាតែក្នុងរូបថតឬរូបពិតទេខ្ញុំត្រូវតែស្អាតគ្រប់ពេលសូមប្រើជាឈុតដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់វ័យណា Revlon នឹងថែរក្សាសម្រាប់អ្នកជានិច្ច Revlon សូមណែនាំសាប៊ូទឹកដោះគោលាងខ្លួន Luminous 5 Me Bars និងឡេទឹកឃ្មុំ Revlon Luminous 5 Body Lotion ស្បែកសមត់ភ្លឺរលោងយូរអង្វែង Revlon បញ្ចេញមន្តស្នេហ៍ពេញរាងកាយ Choose to Captivate ក្រែម Revlon Ultra HD Matte Lip Color ផ្ដល់នូវពណ៌ដិតច្បាស់ក្រែមស្មូតបែបកម្មញីបបោមាត់ទន់ល្មើយមានសំណើមChoose love. រើសយកមួយណាក៏បានពណ៌ស្អាតស្អាតដល់តែ16ពណ៌ឯណោះការលេងម៉ូតសក់និងដោះពណ៌សក់ញឹកញាប់អាចធ្វើឲ្យសក់ខូចធ្ងន់ធ្ងរសក់នាងមិនដែលឃើញស្អាតអញ្ចឹងសោះនាងប្រហែលជាមានអ្វីជួយហើយសូមណែនាំម៉ាស់ព្យាបាលសក់ Elite ត្រឹមតែមួយនាទី Elite Care Repair Mask និងព្យាបាលសរសៃសក់របស់អ្នកជាមួយ Pro Care និងប្រេងចូជូបាដែលត្រូវការចាំបាច់បំផុតសម្រាប់សក់ខូចបានអាចសក់មានសុខភាពនិងស្អាតភ្លឺរលោង Ellipse Revlon នឹងមកដល់ក្នុងពេលឆាប់ឆាប់នេះសូមចូលរួមរីករាយជាមួយគ្នានៅថ្ងៃទី16ខែតុលាឆ្នាំ2016នៅស្តង់ពិព័រណ៍ Revlon មុខផ្សារត្រាំកក់ខេត្តតាកែវ Revlon នឹងនាំមកជាមួយនឹងការលាបពណ៌សក់លាបពណ៌កញ្ចក់និងផាត់មុខជូនដែលឥតគិតថ្លៃហើយ Revlon ក៏មានផ្តល់ជូននៅកម្មវិធីពិសេសទិញ1ថែម1ទិញ2ថែម1នឹងការលុបបញ្ចុះតម្លៃយ៉ាងច្រើនសន្ធឹកសន្ធាប់ពិសេសបែបនេះមានតែមួយថ្ងៃប៉ុណ្ណោះ
ព័ត៌មានលម្អិតសូមទាក់ទង0927788090 Wow! Revlon ផ្ដល់នូវ mascara ដ៏សម្បូរបែបមានដល់ទៅ5យ៉ាងឯណោះអ្វីដែលរឹតតែពិសេសពេលនេះគឺទិញ2បានដល់ទៅ3កុំភ្លេចចែករំលែកផងណាពិសេសបែបនេះមានតែ Revlon ទេដែលអាចធ្វើបានការផ្ដល់ជូននេះមានគ្រប់បញ្ចូល Revlon និងមានពេលកំណត់ជាវឈុតម្សៅទ្រនាប់និងម្សៅផាត់ Revlon ណាមួយមួយឈុតនឹងទទួលបានក្រែមលាបបំបាត់ភាពជ្រីវជ្រួញជុំវិញរង្វង់ភ្នែកមួយដបដែលអាចកាត់ថ្លៃការផ្ដល់ជូននេះមានគ្រប់បញ្ចូល Revlon និងមានពេលកំណត់ព័ត៌មានលម្អិតសូមទាក់ទង0927788090អមតតពីបៃខានារីរបស់យើងទទួលបាននូវភាពស្រស់ស្អាតដែលផ្ដល់ជូនពីអ្នកឯកទេសឥឡូវនេះគឺឈានចូលមកដល់បៃខានារីបង្ហាញខ្លួនហើយចា៎ដូច្នេះសូមផ្ដល់ជាសម្លេងស្វាគមន៍ឲ្យបានខ្លាំងខ្លាំងទាំងអស់គ្នា Linda Dada តាតាដាថ្ងៃនេះបាយខានារីក៏ដាពិធីកោពិធីការនីក៏ដាដែរតែខាងនេះដារីខាងនោះរីដាអេដាវិជាដាដាលីដាអរគុណដារីយ៉ាងណាដែរបានមកចូលរួមជាមួយនឹងកម្មវិធីរបស់យើងឃើញថាបន្ទាប់ពីយើងទទួលបានការផាត់មុខពីអ្នកឯកទេសផ្ដល់ជូនដារីមិនមែនអូនយល់ថាមានការខុសប្លែកគ្នាទេហើយការខុសប្លែកនេះទៅលើចំណុចណាខ្លះខ្ញុំគិតថាស្អាតខ្លាំងជាងមុនស្អាតខ្លាំងជាងមុនកន្លែងណាខ្លះទៅកន្លែងណែតែផ្នែកមុខទេແມ່ໃຄນັ້ນຕາມຈາມຈັ່ງຊົມລົງຕົວຂອງເຈົ້າປໍກໍສະອາດແດ່ຈ້າສະອາດນີ້ຂ້ອຍຈັບອารົມໃນເລືອຕົວຂອງກອດໃຫ້ທີ່ເຊັ່ນຄືຕົມລົງຂອງກອດສະອາດແມ່ນແຕ່ນຄືວ່າຊິການພັດລົກແບບໄດມອນຊັນແຊ່ບໍ່ໄດ້ເຄີຍຕົມລົງຕົວຂອງເຈົ້າຕົມລົງຂອງເຈົ້າຈັ່ງມາສະອາດແຕ່ຫມົດໃຫ້ຕົວຕົວຂອງມັນຄືປະດັ່ງຄືແຕ່ຫມົດຈ້າເຄີຍຄືແນ່ຄືກອດອັດຍຸລຫຼືກໍກອດບານດັ່ງທີ່ວິທີໃນການພັດມຸກໄດມອນຊັນແມ່ນອັບນີ້ກໍຖ້າពណ៌ពណ៌ឲ្យតែផាត់ផាត់ទៅឃើញក្រហមនោះស្អាតហើយមិនមែនទេពេលខ្លះបើសិនជាយើងវាយខុសកលៈឧទាហរណ៍ថាអ្នកខ្លះគាត់មានធ្ងន់ខ្លាំងបើសិនជាយើងអត់មានជំនាញដូចអ្នកឯកទេសទេបើទៅហៅតែឃើញមុខធំឡើងធំឡើងតែបើគេចេះគេចេះឲ្យវិធីផាត់ Dimension Makeup គេអាចបណ្ដឹងមកឃើញមុខរបស់យើងទូចស្អាតស្អាតហើយមានពណ៌ច្រើនពណ៌បណ្ដឹងតិចតិចស្អាតចាដូចនេះសម្រាប់ស្គីមនារីដែលគាត់ចង់ចេះអំពីវិធីក្នុងការវាយពណ៌ធ្ពណ៌ទម្រង់មុខបែប Dimension នឹងគឺអាចតាមដានទស្សនាជាមួយនឹងកម្មវិធីរបស់យើងនឹងដឹងថាតើមានរបៀបក្នុងការធ្វើយ៉ាងម៉េចដើម្បីឲ្យទម្រង់មុខរបស់គាត់មើលទៅមានស្អាតមានពណ៌បណ្ដឹងគ្នាដូចបែបខាងនេះបាទព្រោះថាមុននឹងធ្វើការផាត់មុខផ្ដល់ជូនបែបខាងនេះអញ្ចឹងអ្នកឯកទេសរបស់យើងគាត់បានជំនាញឲ្យថាមុខគាត់នឹងត្រូវអ្វីយ៉ាងណាឬក៏ប្រើពីម្សៅកលិតពណ៌ពីដំណាក់កាលទៅដំណាក់កាលអញ្ចឹងស្គីមនារីដែលទស្សនានៅអគារឋានគាត់យល់ដឹងពីមកថាមិនអីដែលគាត់មើលកម្មវិធីរបស់យើងចាអរគុណហើយក្រៅពីដែលយើងដឹងអំពីការផាត់មុខពីអ្នកឯកទេសហើយតកតងទៅនឹងការយើងប្រើផលិតផលរបស់ Revlon វិញយល់ឃើញថាគុណភាពនៃផលិតផលរបស់ Revlon យ៉ាងម៉េចដែរគេរងថាល្អបងម៉ត់ម៉ត់ស្អាតណាស់តើ color ផ្នែក color ផ្នែកដែលយើងបានលាបនេះវិញពណ៌វាជាប់ហើយស្អាតមើលទៅភ្លឺភ្លឺចាព្រោះថានេះគឺជាផលិតផលថ្មីរបស់ Revlon គឺ Revlon Not Just Nude Cinder Palette ដែលជា
color លាបភ្នែកក្នុងប្រអប់តែមួយមាន10ពណ៌ហើយមានពណ៌ស្រាលពណ៌ដិតដែលយើងអាចជ្រើសរើសបានហើយមានទាំងពណ៌បែបកាមញ៉ៃនិងមួយទៀតបែប matte ដែលមួយស្ងួតមួយរៀងភ្លឺចង់បានប្រភេទណាយើងអាចជ្រើសរើសបាននៅក្នុងប្រអប់តែមួយចា៎ហើយផ្ទាល់សម្រាប់បងអូនពេលដែលផាត់មុខទៅចូលរួមកម្មវិធីផ្សេងផ្សេងបងអូនជួយចិត្តផាត់លវិទ្យាសីខ្លាំងឬក៏គ្រាន់ណាជុំទេខ្ញុំចិត្តអឺលវិធម្មជាតិធម្មជាបងចាខ្ញុំថាសិស្សបានអត់មានជំនាញអឺខ្ញុំអត់ទៅឆ្លាញ់អត់ទៅឆ្លាញ់ចឹងប៉ុណ្ណឹងឆ្លាញ់ទេព្រោះធម្មជាតិដែរនេះឆ្លាញ់ចាព្រោះថាស័ក្តិសមជាមួយសម្លៀកបំពាក់របស់យើងដែលស្អាតតែនៅក្នុងរដូវនេះគឺសម្បូរជាមួយនឹងពិធីបុណ្យផ្សេងផ្សេងដូច្នេះហើយគឺយើងបង្ហាញអំពីការ make up ហើយនឹងសម្លៀកបំពាក់បែបប្រពៃណីចាអរគុណចំពោះតារីផ្ទាល់ពេលដែលទទួលបានការផាត់មុខរួចរាល់ឥឡូវនេះគាត់ថាខ្លួនឯងចេះដឹងពីកម្មវិធីបានប្រមាណ%60%ចូលបើសប្តាហ៍ប្រកួតវិញយើងមានសង្ឃឹមឈ្នះបែកគ្នាទីផ្សេងអត់បើ60អត់ទឹកចិត្តខ្លួនឯងតាមិនបានទឹកចិត្តខ្លួនឯងខ្លួនឯងអញ្ចឹងគេស្អាតស្អាតដែរអូមិនពាក់ព័ន្ធទៅលើបែកគ្នាទីផ្សេងផ្សេងស្អាតជាងយើងឬក៏យើងមិនស្អាតជាងគេអត់ពាក់ព័ន្ធទេព្រោះកម្មវិធីរបស់យើងចង់បង្ហាញពីការផាត់មុខហើយនិងការយល់ដឹងព្រោះថាយើងមិនមែនរើសថាសម្ផស្សមកស្អាតមកជាប់មកស្អាតជាប់ទេអញ្ចឹងអ្នកដែលមិនសូវស្អាតតែគាត់មានជំនាញអញ្ចឹងគាត់អាចជាប់បានណាព្រោះថាយើងគៀមទីឲ្យគាត់ស្អាតហើយគាត់ប៉ាកែយល់ដឹងពីការផាត់មុខគាត់ដឹងពីនិចឬក៏លឹះផាត់ហើយណាស័កសមគាត់ស្គាល់ផលិតផល Revlon គាត់ខ្លះហានពាក្យថានារី Revlon ស្អាតនឹងប៉ុនមិនសមអញ្ចឹងបងអូនត្រូវទៅវិញសិក្សាពីផលិតផល Revlon តែមថាស្បែកមុខរបស់យើងមួយផលិតផលឲ្យត្រូវ Revlon មានច្រើនឈុតណាហើយមួយទៀតយើងត្រូវដឹងថាពណ៌ណាដែលលាបទៅស័កសមផ្ទៃមុខរបស់យើងណាចាបងចាអរគុណច្រើនរាល់ថ្ងៃប្រកបការងារឬមួយក៏នៅសិក្សាទេអឺខ្ញុំប្រកបការងារការងារធ្វើដែរធ្វើការខាង BA អូ BA វាសំខាន់សម្រាប់ផាត់មុខណាធម្មតាអត់អាចទៅដូចថាគេថាខ្ជិលខ្ជិលងើបពីគេចង់សក់អីទៅបានមែនអត់គឺទីទីឲ្យយើងផាត់មុខទោះបីតែតិចក្តីច្រើនក្តីក៏ត្រូវផាត់មុខដែរអញ្ចឹងផាត់ប្រចាំគឺធម្មជាតិមើលធម្មជាតិផតដារីផាត់មិនខ្លះទេគ្រាន់តែលាបឡេនៅផ្ទៃមុខហើយលាបម្សៅតំណប់អមម្សៅតំណប់ចាម្សៅតំណប់ហើយលាបម្សៅពីលើគូនចើមតិចតិចហើយនឹងប្រើពណ៌ផ្នែកស្អាតឯកគូផ្នែកគឺហើយលៀបក្រែមទៀតតែបើសិនជាដារីធ្វើបានប៉ុណ្ណឹងជឿជាក់ថាតែជន់មកកន្លែងដារីធ្វើការហ្នឹងគឺប្រកបជាជាប់ចិត្តតែធម្មតាកន្លែងការងារមួយមួយត្រូវមាន BA លក់ឬអញ្ចឹងបើសិនជាអត់គេគឺខ្លួនប្រដូចខ្ញុំនិយាយថាគាត់ប្រភ្លុកប្រផ្លាស់យើងមើលមកក៏មិនគួរចូលដែរព្រោះថាអត់ឧទាហរណ៍ថាគាត់បរិហាញលក់គឺសំអាងរេវឡតណាព្រោះគាត់អត់ស្អាតផងគាត់តែណែនាំគេអូផាត់មុខចឹងគេជឿទេតែមិនចេះដូចដារីគេទៅដល់អូផ្នែកផាត់ចឹងស្អាតគេទិញមកចាអរគុណកម្មវិធីផ្ដល់កាដូជូនទៅដល់ដារីចុងក្រោយមានពាក្យពេចន៍អីបាទសូមជ័យជាចុងក្រោយខ្ញុំសូមអរគុណដល់ក្រុមហ៊ុន Revlon ដែលបានផ្ដល់ជាកាដូជូននាងខ្ញុំខ្ញុំសូមជូនពរឲ្យក្រុមហ៊ុនមានអតិជនកាន់តែច្រើនអរគុណលោកគ្នាដារីជូនពរឲ្យសម្រាប់ប្រគួតទទួលបានជ័យលាភីហើយយើងត្រូវតែប្រឹងបន្ថែមពីព្រោះថាការជូនពរយើងខ្ញុំទាំងអស់គ្នាបានមកជូនពរតែតែស្ដាយយើងត្រូវតែខំប្រឹងដល់ខ្លួនឯងបន្ថែមទៀតណាជូនពរនឹងបបាត់ភ័យឯងបាទជ្រាបក្នុងឱកាសនេះដែរខ្ញុំបាទក៏សូមជម្រាបជូនទៅដល់អតិជននៃគ្រឿងសម្អាង Revlon សម្រាប់លោកអ្នកដែលចង់រកទិញនូវផលិតផល Revlon អាចទៅរកជាបាននៅគ្រប់បញ្ជរ Revlon ឬក៏រកទិញបានតាមរយៈ online ពីព្រោះថាយើងមានលក់តាម online ដែរគ្រាន់តែលោកអ្នកចូលទៅកាន់ page របស់ Revlon ហើយចុច click ទៅលើពាក្យ shop លោកអ្នកនឹងឃើញនូវផលិតផល Revlon ជាច្រើនមិនថាតែផលិតផល Revlon ជាទឹកអបម្សៅផាត់ម្សៅតំណប់ cosmetic និងផលិតផលជាច្រើនទៀតពេញចិត្តមួយណាយើងចុចទៅលើផលិតផលនោះក្រុមការងាររបស់យើងនឹងធ្វើការដឹកជញ្ជូនដល់គេហដ្ឋានដែលឥតគិតថ្លៃសូមបញ្ជាក់ថាសេវាកម្មនៃការដឹកជញ្ជូននូវផលិតផល Revlon តាមរយៈការទិញ online នេះគឺពុំមានគិតថវិកាទេហើយជម្រាបជូនថាសម្រាប់តអ្នករីករាយភ្នំពេញតែប៉ុណ្ណោះអរគុណច
ចាហើយសម្រាប់សភាពនារីគ្រប់រូបបើមានបំណងចង់ចូលរួមជាមួយនឹងកម្មវិធី Revlon Festival ដើម្បីស្វែងយល់អំពីការ make up ក៏ដូចជាស្វែងយល់អំពីផលិតផលរបស់ Revlon នោះលោកអ្នកអាចដាក់ពាក្យតាមរយៈ Facebook របស់ Revlon របស់យើងបានដែលគ្រាន់តែចូលទៅកាន់ Facebook របស់ Revlon ដែលមានឈ្មោះថា Revlon Cambodia ហើយផ្ញើរូបថតលេខទូរស័ព្ទក្រុមការងាររបស់យើងនឹងធ្វើការតំណែងតំណងឲ្យអញ្ជើញចូលរួមចំពោះសភាពនារីដែលទទួលបានជាម្ចាស់ជ័យលាភីប្រចាំខែនីមួយៗនោះនឹងទទួលបានដល់ការប្រើប្រាស់ផលិតផល Revlon ពេញមួយឆ្នាំដោយឥតគិតថ្លៃរួមជាមួយនឹងសេវាកម្មថែរក្សាសម្រស់នៅ Salon របស់ Revlon រយៈពេល1ឆ្នាំដោយឥតគិតថ្លៃផងដែរបាទជាក្នុងការនេះដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណសម្រាប់ទស្សនិកជនគ្រប់រូបដែលបានគាំទ្រទស្សនាជាមួយនឹងកម្មវិធី Revlon Face to Face ជូនពរឲ្យសុខភាពល្អគ្រប់ក្រុមគ្រួសារដំណើរកសាន្តជាថ្ងៃប្រកបដោយសុវត្ថិភាពយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាLove is on.